បាទសួស្តីមកកាន់វីដេអូថ្មីថ្ងៃនេះយើងមកសិក្សាអំពី buying a train ticket buying a train ticket យើងប្រែថាការទិញសំបុត្ររថភ្លើង excuse me ខ្ញុំសូមអភ័យទោស is there any train for grand road ខ្ញុំសូមអភ័យទោសតើនៅទីនោះមានសំបុត្ររថភ្លើងសម្រាប់ផ្លូវធំទេ Yes, there is a train. បាទនៅទីនោះបាទនោះគឺជារថភ្លើង Yes, there is a train. នោះគឺជារថភ្លើង One ticket to Grand Road, please. សូមសំបុត្ររថភ្លើងសម្រាប់ផ្លូវធំមួយ One way all around trip.តើអ្នកធ្វើដំណើរទៅលើដងផ្លូវតែមួយឬក៏ធ្វើដំណើរជុំវិញនេះ Round trip please Round trip please By the way which platform does the train leave from សូមធ្វើដំណើរជុំវិញនេះBy the way, នេះជាអញ្ចឹងតើរថភ្លើងចាប់ផ្ដើមចេញពីកន្លែងណា Which the platform does the train leave from? តើរថភ្លើងចេញពីកន្លែងណា From platform NO point to point ដល់ពីវេទិកាលេខ2Anyway, ទោះជាយ៉ាងណា pay $10 ចំណាយត្រឹមតែ $10 for the round trip សម្រាប់ការធ្វើដំណើរជុំវិញនេះបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe និងសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅមេរៀនសន្តានាថ្មីៗជាបន្តបន្ទាប់ទៀតបាទក៏សូមអរគុណនិងសូមគោរពលា